បើមើលនៅលើផ្ទៃទឹកខាងលើសេដ្ឋកិច្ចពិភពលោកហាក់ដូចជាត្រៀមខ្លួនរួចរាល់ដើម្បីស្ទុះងើបឡើងវិញបន្តិចម្ដងបន្តិចម្ដងក្រោយត្រូវប្រឈមជាមួយនឹងវិបត្តិជាមួយកូវីដ -19 និងអតិពលនៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនក្នុងនោះសេដ្ឋកិច្ចចិនក៏កំពុងស្ទុះងើបឡើងវិញបន្ទាប់ពីការបើកចំហសេដ្ឋកិច្ចរបស់ខ្លួនការរំខានដល់ខ្សែច្រវាក់នៃការគ្រប់គ្រងទំនាញនៅទូទាំងពិភពលោកគឺមានភាពធូរស្បាជាងមុននៅពេលដែលតម្លៃធំផល នឹងតម្លៃស្បៀងអាហារសកលកំពុងធ្លាក់ចុះក្នុងពេលដំណើរគ្នាកម្រិតអតិផរណាឬក៏ការឡើងថ្លៃទំនិញជាទូទៅក៏មានកម្រិតធ្លាក់ចុះផងដែរផ្អែកតាមការវិភាគតម្លៃចុងក្រោយរបស់មូលនិធិរូបិយវត្ថុអន្តរជាតិឬគេស្គាល់ថាស្ថាប័នអន្តរជាតិ IMF កំណើនសេដ្ឋកិច្ចសកលនៅមានកម្រិត2.8%នៅឆ្នាំ2023នេះមុនពេលឡើងបន្តិចបន្តួចដល់3%នៅឆ្នាំ2024 ក៏ប៉ុន្តែបើមើលនៅក្នុងជំរឿផ្ទៃទឹកបញ្ហានឹងភាពផុយស្រួយកម្ពុជាកើតមានឡើងព្រោះតើបញ្ហាអាចស្ថិរភាពនៅក្នុងវិស័យហរញ្ញវត្ថុនិងវិស័យធនធានគាដែលបានកើតឡើងងារពេលថ្មីថ្មីនេះការព្រួយបារម្ភគឺថាការរឹតបន្តឹងគោលនយោបាយហរញ្ញវត្ថុទូយ៉ាងការអនុវត្តនយោបាយដំឡើងអត្រាការប្រាក់ដើម្បីដោះស្រាយបញ្ហាអតិផរណានៅក្នុងរយៈពេល12ខែខាងមុខនេះកំពុងចាប់ផ្ដើមមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរ ដល់វិស័យរ៉ាំងវត្ថុយោងតាមស្ថាប័នអន្តរជាតិ IMF អវ័យដែលពិភពលោកត្រូវប្រជុំថ្មីគឺបញ្ហានៅក្នុងវិស័យរ៉ាំងវត្ថុនិងធនធានភាពងាយរងគ្រោះនៅក្នុងវិស័យធនធានគីាបានខ្លាយជាចំណុចត្រូវផ្ដោតជាសំខាន់ឲ្យការភ័យខ្លាចនៃការឆ្លងវិបត្តិនេះទៅប្រព័ន្ធរ៉ាំងវត្ថុទាំងមូលរួមទាំងស្ថាប័នរ៉ាំងវត្ថុមិនមែនធនធានគីាក៏បានខ្លាយជាប្រធានបដកៅផងដែរហើយទៅពីមុនវិបត្តិសង្គ្រាម ពិភពលោកមានកម្រិតអន្តរពលនាទីបឬទំនាញមិនសូវមានការកើនឡើងម្ល៉េះរីឯអត្រាកាប្រាក់សម្រាប់កម្ចីក៏មានកម្រិតទៀតផងដែរក៏ប៉ុន្តែក្រៅមកពិភពលោកត្រូវប្រឈមជាមួយវិបត្តិពូនៗគ្នាធនធានគាកណ្ដាលនៃបណ្ដាប្រទេសយ៉ាងច្រើននៅលើពិភពលោកបានដិតបន្តឹងយ៉ាងខ្លាំងលើគោលនយោបាយរ៉ាំរថិកជាលទ្ធផលវាបានបង្កឲ្យមានផលប៉ះពាល់យ៉ាងច្រើននៅក្នុងវិស័យធនធាននិងស្ថាប័នដែលពឹងផ្អែកខ្លាំងលើកម្ចីចរ ឥឡនីនយោបាយដំឡើងអត្រាកាប្រាក់បានធ្វើឲ្យកម្ចីងាយស្រួលត្រូវបានបងអាក់ហើយឆ្លៃដើមនៃរ៉ានបតិទិនឬការទទួលបានមូលនិធិក៏មានការកើនឡើងផងដែរដូច្នេះអ្នកផ្ដល់កម្ចីឬអ្នកផ្សារប្រាក់នឹងត្រូវចំណាយច្រើនជាងមុនដើម្បីដំណើរការអាជីវកម្មរបស់ខ្លួននៅក្នុងស្ថានភាពនេះស្ថាប័នរ៉ានវត្ថុដែលធ្លាប់ពឹងផ្អែកខ្លាំងលើប្រព័ន្ធលុយនៃអត្រាកាប្រាក់ទាបត្រូវរងផលប៉ះពាល់ខ្លាំងណាស់ ក្នុងការកែប្រែគំរូម៉ូដែលអាជីវកម្មរបស់ខ្លួននីពីចុងក្រោយអស្ថិរភាពបរិយាវត្ថុបានកើតឡើងនៅក្នុងចក្រភពអង់គ្លេសនិងធៀបចលាចលនៃវិស័យធនាគារនៃពេលថ្មីថ្មីបានកើតឡើងនៅអាមេរិកក៏ប៉ុន្តែក្នុងករណីទាំងពីរនេះអាញាធោបានចាត់វិធានការលឿនរហ័សហើយអាចទប់ស្កាត់ការរីករាលដាលនៃវិបត្តិរហូតមកដល់ពេលនេះក៏ប៉ុន្តែប្រព័ន្ធហិរញ្ញវត្ថុទាំងមૂនៅតែមានបញ្ហាគួរឲ្យបារម្ភនៅក្នុងកម្រិតសកល ការបារាជ័យដែលគេនឹកស្មានមិនដល់របបធនាគារចំនួន2នៅអាមេរិកនៅខែមិញឆ្នាំ2023និងការដួលរលំធនាគារស្វីសដែលមានឈ្មោះថា Credit Suisse បានធ្វើឲ្យអ្នកដ ਾਕ ប្រាក់បញ្ញានៅធនាគារនិងស្ថាប័នមិនមែនធនាគារឬក៏អ្នកវិនិយោគត្រូវវិយតម្លៃឡើងវិញនៅសភាពធភាពនៃប្រាក់បញ្ញារបស់ខ្លួនហើយពួកគេព្យាយាមដកប្រាក់ពីស្ថាប័ននិងការវិនិយោគណាដែលពួកគេយល់ថាងាយរងគ្រោះជាទូទៅនៅពេលដែលមានវិបាក អ្នកវិនិច្ឆ័យដែលភ័យស្លន់ស្លោតែងតែជាយមដកសាច់ប្រាក់របស់ពួកគេភ្លាមៗដូចជាអ្វីដែលពួកគេបានធ្វើនៅធនាគារស្វីសដូច្នេះស្ថាប័នអរៃធិវត្ថុដែលមានឥំណពលខ្ពស់ពួកគេនឹងមានហានិភ័យខ្លាំងណាស់ប្រឈមនឹងស្ថានភាពបែបនេះនៅក្នុងកម្រិតប្រទេសប្រទេសណាដែលមានមូលដ្ឋានសេដ្ឋកិច្ចតឹងខ្សោយក៏អាចឆ្លើយជាគោដៅនៃហានិភ័យបន្ទាប់ផងដែរការរឹតបន្តឹងយ៉ាងខ្លាំងនៃលក្ខខណ្ឌអរៃធិវត្ថុសកលនិងភាពភ័យតក់ស្លុតលើហានិភ័យ អាចអតិពលយ៉ាងខ្លាំងទៅលើលក្ខណ្ឌនៃការបដិលកម្ចីនិងរ៉ាញ់វត្ថុសាធិរណៈជាពិសេសនៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចកំពុងរីកចម្រើននិងសេដ្ឋកិច្ចកំពុងអភិវឌ្ឍប្រទេសទាំងនោះអាចងាយរងគ្រោះព្រោះត្រូវប្រឈមនឹងការដកប្រាក់យ៉ាងគំហុកពីអ្នកវិនិយោគបរទេសនៅពេលដែលអ្នកវិនិយោគបញ្ខំដកលុយចរើនវាធ្វើឲ្យលុយបរទេសជាឧទាហរណ៍លុយដុល្លារអាមេរិកធ្លាក់ចុះបរិមាណដូច្នេះវាអាចបង្កឲ្យលុយបរទេសឡើងតម្លៃខ្លាំង ឬឱ្យលុយជាតិត្រូវធ្លាក់តម្លៃយ៉ាងខ្លាំងនិងភ្លាមភ្លាមស្ថានភាពនេះអាចបង្កឱ្យមានចលាចលតម្លៃលុយនិងតម្លៃទំនេញផងដែរវាក៏អាចបង្កឱ្យសេដ្ឋកិច្ចធ្លាក់ចុះហើយទំនុកចិត្តឬការវិនិយោគនិងការចំណាយនឹងធ្លាក់ចុះនៅក្នុងសេណារីយ៉ូអក្រក់បំផុតសេដ្ឋកិច្ចជាតិអាចត្រូវបានជាប់គាំងធ្លាក់ក្នុងវិបត្តិហើយចំនួនរបស់ប្រជាជនអាចនឹងឈានដល់ការធ្លាក់ចុះយ៉ាងខ្លាំងផ្អែកតាមអនុសាសន៍របស់ស្ថាប័នអន្តរជាតិ IMF ររឈោមនឹងស្ថានភាពបែបនេះការអនុវត្តនយោបាយរ៉ានវត្ថុដោយប្រងប្រយ័ត្ននឹងទောင်းពីវិលាគឺមានភាពចាំបាច់ខ្លាំងណាស់នេះពេលឥឡូវនេះដើម្បីការពីទាំងប្រព័ន្ធរ៉ានវត្ថុនិងសកម្មភាពសេដ្ឋកិច្ចទាំងមូល